ជំងឺវីរុសកូរ៉ូណាពិតជាសាហាវខ្លាំងណាស់បានសម្លាប់មនុស្សនៅក្នុងថ្ងៃទី7ខែកុម្ភៈនេះគឺមានចំនួន630នាក់នៅក្នុងនោះរួមជាមួយនឹងគ្រូពេទ្យម្នាក់ក៏បានស្លាប់បាត់បង់អាយុជីវិតនៅពេលដែលគ្រូពេទ្យបានឆ្លងវីរុសកូរ៉ូណានេះនេះគឺជាការព្រួយបារម្ភមួយដែលវីរុសកូរ៉ូណាបានវាយលុកទូទាំងពិភពលោកជាពិសេសគឺឆ្លងនៅក្នុងតំបន់ប្រទេសចិនបាទនៅក្នុងទីក្រុងហ្វូហានយើងឃើញថានៅក្នុងចំណោមអ្នកដែលឆ្លងនោះរហូតមកគិតមកទល់ថ្ងៃទី7នេះមានរហូតទៅដល់ជាង30,000អ្នកឯណោះហើយអ្នកស្លាប់មានការកើនឡើងជាបន្តបន្ទាប់អញ្ចឹងយើងខ្ញុំនឹងធ្វើការជម្រាបជូននៃព័ត៌មានតកតងជាមួយនឹងវីរុសកូរ៉ូណាដូចតទៅបយងតាមតុល្យការថ្មីប្រកាសការពីថ្ងៃទី7ខែកុម្ភៈឆ្នាំ2020នេះចំនួនអ្នកស្លាប់បាត់បង់អាយុជីវិតដោយសារតែការឆ្លងរាលដាលនៃវីរុសកូរ៉ូណាថ្មីនៅលើទឹកដីប្រទេសចិនដីគោកបាទគឺបានឡើងរហូតទៅដល់ជាង630អ្នកហើយនៅក្នុងនោះរួមទាំងគ្រូពេទ្យដំបងគេម្នាក់នៅក្នុងចំណោមគ្រូពេទ្យដំបងដែលប្រកាសអាសន្នពីគ្រោះថ្នាក់នៃវីរុសកូរ៉ូណាថ្មីថែមទៀតផងបណ្ដាវិធានការយ៉ាងម៉ឺនម៉ាត់បាត់នានាត្រូវបានប្រកាសយកបាទដើម្បីប្រឈមមុខនឹងការឆ្លងវីរុសកាន់តែខ្លាំងឡើងនៃជំងឺមួយនេះចំពោះអ្នកឆ្លងវិញគឺបានកើនឡើងរហូតទៅដល់ជាង30,000អ្នកហើយនៅក្នុងដែនដីចិនដែលក្រៅពីដាក់នៅក្នុងទីក្រុងហ្វូហាននិងខេត្តហ៊ូប៉ៃបាត់ឲ្យដាច់នៅដល់ឡាយបាទឲ្យនៅដល់ឡាយដាច់ពីទីក្រុងកាន់តែមានប្រជាជនយ៉ាងច្រើនសិបលាននាក់បាទកំពុងតែចាត់វិធានការដូចជាយ៉ាងគ្នាផងដែរដោយសារតែយើងគិតថាទីក្រុងហ្វូហានគឺធំណាស់ហើយប្រទេសចិនគឺមានការទុកទីក្រុងហ្វូហានហ្នឹងដាច់ដល់ឡាយមិនឲ្យលីឡំប្រជាជនជាមួយគ្នានោះទេបាទនៅក្នុងមន្ទីរពេទ្យកណ្ដាលក្រុងហ្វូហានប្រភពដើមនៃការចម្លងវីរុសនេះដែលលេចការពីខែធ្នូដែលលោកលីវ៉េនហេងបាទគឺជាគ្រូពេទ្យម្នាក់នៅក្នុងចំណោមគ្រូពេទ្យដែលចេញការប្រកាសសន្និបាតគេពីការឆ្លងរាលដាលនៃជំងឺវីរុសនេះបានទទួលមរណភាពផងដែរនាថ្ងៃទី7ខែកុម្ភៈដោយសារតែការឆ្លងវីរុសកូវីដ-19ដំបូងលោកធ្លាប់បានទទួលការចោទប្រកាន់ពីការបំផ្លោងនៃពាក្យចចាមអារាមយ៉ាងច្រើនបាទហើយក្រៅពីចិនដីគោកនៅមានអ្នកឆ្លងជំងឺនោះជាង240នាក់នៅក្នុងប្រទេសនិងដែនដីប្រមាណជា30នាក់អ្នកធ្វើដំណើរនិងសមាជិកក្រមនាវិកជាច្រើនពាន់អ្នកត្រូវបង្ខាំងនៅក្នុងនាវាកំសាន្ត2គ្រឿងនៅតំបន់អាស៊ីនៅជប៉ុននាវាកំសាន្តដែលមានឈ្មោះថា Diamond Princess បាទត្រូវបង្ខាំងមិនឲ្យចាក់ចេញហើយពីការរកឃើញបាទអ្នកដំណើរចំនួន20នាក់នៅក្នុងនាវានោះបានឆ្លងវីរុសកូវីដ-19មនុស្សប្រមាណជា 3,700 នាក់ជាប់នៅក្នុងនាវានោះដោយគេមិនទាន់ឲ្យចេញឡើយនៅក្នុងទីក្រុងហុងកុងមនុស្សប្រមាណជា3,600នាក់ក៏ជួបវាសនាដូចគ្នាផងដែរនៅក្នុងនាវាកំសាន្តដែលមានឈ្មោះថា World Dream ដោយសារតែអ្នកដំណើរ3នាក់នៅក្នុងនាវានោះបានធ្វើតេស្តឈាមទៅឃើញថាឆ្លងវីរុសកូវីដ-រួចហើយបើតាមសេចក្តីប្រកាសមួយបាទរបស់អាជ្ញាធរជប៉ុនគូបញ្ជាក់ផងដែរថានាវាយក្សមួយទៀតដែលមានឈ្មោះថា Water Dream បាទ Water Dream គឺកំពុងតែធ្វើដំណើរមកកាន់ជប៉ុនជាមួយនឹងមនុស្សយ៉ាងតិចម្នាក់ជិះនៅក្នុងនាវានេះបានឆ្លងវីរុសកូវីដ-19
នេះគឺជារឿងរ៉ាវមួយដែលជាការព្រួយបារម្ភបំផុតដែលនាវាទាំង3បាត់របស់ចិនបណ្ដាលបានទៅកំសាន្តនៅប្រទេសនានាក្បែរក្បែរនោះក៏បានធ្វើការហាមឃាត់ក៏ដូចជាគេក៏បានដឹងថានៅក្នុងនាវាមួយមួយសុទ្ធតែមានអ្នកជំងឺវីរុសកូវីដ-19អញ្ចឹងហើយគឺពិបាកមែនទែននៅក្នុងការឲ្យចូលច្រាំងបានមានតែទុកដោយឡែកនៅម្ដុំនៅលើកោះឬក៏នៅកណ្ដាលសមុទ្រសិនបាទដើម្បីឲ្យពួកគាត់នឹងធ្វើការព្យាបាលមានបញ្ជូនគ្រូពេទ្យទៅព្យាបាលក៏ដូចជាចាំមើលថាតើពួកគាត់នឹងអាចឆ្លងជំងឺរីរាលដាលដល់គ្នាឬក៏យ៉ាងណាបាទនេះគឺជារឿងរ៉ាវមួយដែលគួរឲ្យរន្ធត់មែនទែនដែលជំងឺមួយនេះកំពុងតែវាយលុកខ្លាំងណាស់ទូទាំងប្រទេសទូទាំងពិភពលោករហូតមកកាត់មកទល់នេះមកទល់ពេលនេះប្រហែលជាចូលជិត30ប្រទេសហើយដែលបានឆ្លងវីរុសកូវីដ-19បាទដែលជាការឆ្លងនៃជនជាតិចិនបាទរីករាលដាលទៅអញ្ចឹងប្រជាពលរដ្ឋប្រទេសផ្សេងផ្សេងគឺសូមមេត្តាមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជាពិសេសគឺប្រទេសខ្មែរយើងតែម្ដងគឺនៅពេលនេះមិនទាន់ដឹងដំណឹងឬក៏លើដំណឹងថាមានឆ្លងទៅលើប្រជាជនណាម្នាក់នោះទេប៉ុន្តែបើតាមដំណឹងគឺយើងត្រឹមតែដឹងថាបានឆ្លងទៅលើជនជាតិចិនម្នាក់តែប៉ុណ្ណោះដែលឆ្លងវីរុសកូវីដ-19មកពីទឹកដីប្រទេសចិននៅទីក្រុងវូហានហ្នឹងបាទដែលសប្ដាហ៍ថ្ងៃនេះគឺរដ្ឋាភិបាលមានការព្យាបាលបានសះស្បើយហើយបាទហើយបើយើងក្រឡេកទៅមើលព័ត៌មានតកតោជាមួយនឹងថាមានឋានព្យាបាលនោះគឺវាមិនមែនជារឿងរ៉ាវពិតទេក្រសួងសុខាភិបាលបាទពិភពលោកបានប្រកាសហើយថាវីរុសកូវីដ-19នេះគឺនៅមិនទាន់មានឋានព្យាបាលឲ្យជាសះស្បើយនៅឡើយទេបាទមានតែឋានបង្ការបាទក៏ដូចជាការពារតែប៉ុណ្ណោះចំណែកវីរុសឋានចាក់ដើម្បីការពារឲ្យជា 100% នោះគឺនៅទេអញ្ចឹងព័ត៌មានលម្អិតតកតោជាមួយនឹងរោគវីរុសកូវីដ-19យើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះរាល់ពាក្យពេចន៍កំហុសកូនឆ្កងដែលកើតមានឡើងដោយចេតនាសូមមេត្តាខន្តីដោយអភ័យទោសយើងខ្ញុំនឹងវិលជួបពុកម៉ែបងប្អូននៅព័ត៌មានថ្មីៗជាបន្តទៀតនៅពេលក្រោយសូមអរគុណសូមជម្រាបលា